កន្លែងបានចុងភៅថ្មីបងប្អូនចុងភៅថ្មីហៅមកប្រើធ្វើម្ហូបឲ្យហូបម្ដងខំជូនទៅធ្វើតញ្ញបានចឹងទាអត់ទីអត់យកលុយថ្លៃម៉ូតូតែយកលុយថ្លៃតែធ្វើម្ហូបម្ដងជៀនសាច់ហើយនឹងញ៉ាំងៅនេះញ៉ាំងៅមន់ស្រែជៀនសាច់ញ៉ាំងៅមន់ស្រែបងប្អូនហូបពីរមុខណាព្រោះនៅតែឯងហូបមិន10មុខខ្ញុំមិន10មុខដក10ចេញសល់មួយហើយមើលចុងផ្លូវថ្មីជៀនសាច់បងប្អូនណារសជាតិយ៉ាងណារសជាតិប្លែកជាងអីចុងចុងផ្លូវប្រុសក៏មិនដឹងមើលនេះសាច់ជៀនសាច់ជៀនប្រឡាក់ថ្មីថ្មីញ៉ាំងៅអរិមន់ខ្មែរម្ដងមើលហើយជាតិសាច់ជ្រូកប្រឡាក់ស្នាដៃចុងភៅស្រីម្ដងមើលជាតិបងប្អូនណាគឺយើងក្រហមក្រហមដល់ជាតិហ่ะជាតិមកជាតិឲ្យជាតិហើយចុងភៅថ្មីនេះនៅមន់មិញមន់មួយចំហៀង2នាក់សល់មួយកណាត់ងាយលុបហ្នឹងហើយតែពីរមុខហ្នឹងណា2នាក់ហូបច្រើនពេកប្រាក់ខែយើងច្រើនដែរប្រាក់ខែ215ខែចាយមិនអស់ម៉ូតូស៊ីអស់200បាត់ហើយសល់15ដុល្លារទេមួយខែបងប្អូនណាបងលក់ម៉ូតូបង30ខែអញ្ចឹងមួយខែ147.45ថ្លៃវិញក្លិនឈ្ងុយបងប្អូនក្លិនឈ្ងុយតន់ឆ្អិននេះដាក់ខ្លាញ់តិចហ្នឹងឡើងពុកដាក់ខ្លាញ់តិចពេកតែណាខ្ទះហ្នឹងមិនបាច់ដាក់ច្រើនទេរសជាតិចុងភៅថ្មីបងប្អូនរសជាតិចុងភៅថ្មីមុខមុខចុងភៅចិនណាប្រវត្តិសាច់ចុងភៅចិនគង់បាត់ចិនទេឥឡូវមកធ្វើម្ហូបឲ្យខ្មែរហូបម្ដងមើលអានតែបបរសាច់ជ្រូកចៀនមកណាបបរបែបសាច់ជ្រូកចៀនបបរស្ករឡើងស្នាដៃចុងភៅចិនមកដល់ភ្លាមអស់រះភ្លាមបងប្អូនគេចៀនឡើង3ថ្ងៃហើយតអស់ដល់ថ្ងៃទី4អស់បណ្ដោយឥឡូវស៊ូចុងភៅចិនសិនអាហ្នឹងគេហៅម្ហូបអីចៀនចៀនសាច់ជ្រូកសាច់ជ្រូកចៀនទេយ៉ាស្មានអីសាច់អីចៀនអីនេះចានេះគេហៅម្ហូបអីនេះមន់ស្ងោងងៅបានបានពីរសជាតិដែរបងប្អូនសាច់ជ្រូកចៀនបែបចិនចុងភៅចិនធ្វើការនៅកន្លែងចិត្តហាមួយធ្វើមុខខ្មែរម្ដងចឹងដល់រសជាតិឆ្ងាញ់បងប្អូននេះងាំងៅមន់ខ្មែរតែមិនដឹងគេចាប់នៅស្រែក៏ចាប់នៅក្នុងស្រុកទេណាបងប្អូនតែតិចតិចនៅក្រុងក្រុងកំពង់សោមលេចបិទចង្ហាលើសូវូរហូតបងប្អូនស្រាប់អត់បានទេហ្នឹងដូចបងថា10នាទីចាំយកមកចៀនចូលជាតិអស់ហើយខំទៅបងប្អូនចង់មកផ្សារបាយកន្លែងហ្នឹងមកក្រោយផ្សារ New Star ណាតែផ្លូវចាក់បេតុងកន្លែងកុងតឺន័រទី1ហ្នឹងមកបត់ចូលមកហើយកុំភ្លេចមើល Black Panther អីមួយយូរមកថ្ងៃ ABC ថាដូចថ្លៃពេកមិននេះ Black Panther មួយយូរកទឹកខ្មៅមួយយូរក៏បានដែរចង់មកណាមើល ពីអ្នកយាយតាមហូបបងប្អូនតែជាតិមកហើយបងប្អូនឃើញសាច់ជាតិបងប្អូនក្រហមខំគួរឆ្ងាញ់មកនេះអូជាតិណាស់បងប្អូនហើយជាតិណាស់នេះប្រឡាក់ស្ករត្នោតយើងស្ករក្រហមទាំងជាតិហ្មងជាតិម៉ែជាតិអើជាតិតាជាតិអើយដល់ណាឈ្មោះជាតិនេះជាតិរហូតតាអញ្ចឹងមានប៉ុណ្្នឹងឯងបងប្អូននេះណាពេលល្ងាចមានប៉ុណ្្នឹងឯងមានពីរមុខទេតាមងើមន់ជៀនសាច់ជ្រូកតែបងប្អូនណាចង់ហូបមកតន់នេះតែម៉ោង4អស់ហើយណាម៉ោង4អត់តាន់ទេនឹងអស់ហើយអរគុណច្រើនបងប្អូនណាជម្រាបលាជួបពរសុខសប្បាយរកស៊ីទទួលទានមានបានល្ងាចក៏ហេងព្រឹកក៏ហេងហេងនឹងលុយចូលតាមរយៈ YouTube លេខ Facebook MMO យើងហ្នឹងហើយ TikTok អាជូនពរជោគជ័យរកស៊ីទទួលទានមានបានរីកចម្រើនដល់អ្នកគ្នាបងប្អូនណាបាទបាយបាយ។